ើយផ្លែធ្លាក់មួយទៀតបងពីរទៀតពីរទៀតបងដល់ហើយបាត់ទៀតតែមកកែដែរនេះប៉ណ្ណេះចាប់ទុកតាហ៊ានហើយខ្ញុំមិនទៅជាមួយទេលោកអើយប៉ិនពីតឯងបាន32គីឡូដែរអេ31 31